ជំរាបសួរលោកលោកស្រីទ្រុតទេសកិច្ចជនជាទីគោរពនៅក្នុងសប្តាហ៍នេះក្រុមប្រឹក្សាមាធិបតីប្រចាំសប្តាហ៍បានរៀបចំប្រតិបត្តិមានដូចតទៅកម្មវិធីសមាធិប្រចាំសប្តាហ៍នឹងបង្ហាញជូនលោកអ្នកពីសិទ្ធិពលរដ្ឋកម្ពុជាគ្រប់រូបចូលរួមបោះឆ្នោតដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅ សេចក្តីរាយការណ៍របស់លោកស្រីនធូនៅក្នុងសេរីយោជាមួយវិក្កាមមានបោះពិសោធន៍វគ្គនយោបាយនិងសង្គមស្តីពីសេចក្តីរាយការណ៍របស់សសចារសុយ៉ាសុបូឌីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្តីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលរាយការណ៍ដោយលោកអ៊ុយប៊ូមីតែជាដំបូងសូមអញ្ជើញតាមដានទស្សនាចំណាប់អារម្មណ៍នៅក្នុងកម្មវិធីដូច្នេះសូមអញ្ជើញតាមដានទស្សនាដូចតទៅអតិថិបីមិថុនាដឹងទាំងអស់គ្នាថ្ងៃបោះឆ្នោត
ួខានឬអ្នកដែលជឿទុកចិត្តបានភូមិឃុំសុខសានរីកចម្រើនកុំទុកឱកាសឲ្យវាបង់ឱកាសមានម្ដងក្នុង5ឆ្នាំបោះឆ្នោតតាមចិត្តយើងចង់បានគ្មានការរំខានគ្មានបំលែងអមមីនីលោកអ្នកបានតាមបទទស្សនារួមមកហើយចំណាប់អរំនៅក្នុងកម្មវិធីជាបន្តសូមជួបជាមួយនឹងអ្នករាយការណ៍ព័ត៌មានកម្មវិធីសមត្ថកិច្ចប្រចាំសប្តាហ៍ដូចជាសូមអញ្ជើញតាមបទទស្សនាដូចតទៅនៅសល់រយៈពេលតែប្រមាណថ្ងៃទៀតប៉ុណ្ណោះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី3នឹងចាប់ផ្ដើមដំណើរការហើយអ្វីត្បិតតែប្រជាជនកម្ពុជាធ្លាប់បានឆ្លងកាត់ការបោះឆ្នោតជាច្រើនលើកច្រើនសារហើយក៏ដោយក៏នៅមានប្រជាជនមួយចំនួននៅបានជួបការលំបាកអំពីការទទួលបាននូវព័ត៌មានបោះឆ្នោតឯកសារពាក់ព័ន្ធផ្សេងៗរួមទាំងនីតិវិធីនៃការបោះឆ្នោតផងដែរជាពិសេសអ្នកទាំងនោះច្រើនរស់នៅតំបន់ជនបទដាច់ស្រយាលជនជាតិដើមភាគតិចនិងយុវវ័យដែលទើបនឹងគ្រប់អាយុទៅបោះឆ្នោតនៅពេលកំពុងតែមមាញឹកក្នុងការរៀបចំបន្លែត្រកួនដែលបានងើបទៅបេះតាំងពីម៉ោង3យប់ដើម្បីរកកម្រៃចិញ្ចឹមគ្រួសារអ្នកត្រីពេជ្រណារួមនឹងអ្នកភូមិមួយចំនួនទៀតដែលមានមុខរបរដូចគ្នាបានត្អូញត្អែថាដោយសារតំបន់ពួកគាត់រស់នៅឆ្ងាយពីទីប្រជុំជនខ្វះចរន្តអគ្គិសនីផ្លូវថ្នល់និងភាពមមាញឹកក្នុងការរកទទួលទានបានធ្វើឲ្យពួកគាត់ហាក់ដូចជាមិនចាប់អារម្មណ៍និងព័ត៌មានស្ដីពីការបោះឆ្នោតទេពួកគាត់អាចទទួលបានព័ត៌មានខ្លះៗតាមរយៈមេភូមិដែលចុះមកប្រាប់ម្ដងម្កាលតែប៉ុណ្ណោះអត់ដែលបានស្ដាប់ផងមកកន្លែងទៅរវល់កៃទៅរោតគួនរោអីអញ្ចឹងនឹងថ្ងៃត្រង់បានមកចូលផ្ទះវិញនេះទៅគ្មានទទួលមើលអញ្ចឹងទៅឲ្យគ្មានវិជុស្ដាប់អញ្ចឹងទៅភាពលំបាកក្នុងការទទួលបានព័ត៌មាននិងការយល់ដឹងអំពីនីតិវិធីនៃការបោះឆ្នោតក៏បានចោទជាបញ្ហាធំផងដែរសម្រាប់ជនជាតិដើមភាគតិចលោកសនឆែមអាយុ60ឆ្នាំជនជាតិគួយមានកូនចំនួន8នាក់អតីតធ្លាប់ធ្វើជាមេភូមិនិងធ្លាប់បានចូលរួមការបោះឆ្នោតតាំងពីឆ្នាំ1993បានឲ្យដឹងថាការលំបាកទាំងនេះកើតមានចំពោះបងប្អូនជនជាតិដើមចាស់ចាស់តែសម្រាប់ក្មេងចំនួនក្រោយមិនសូវចោទជាបញ្ហាប៉ុន្មានទេម្យ៉ាងទៀតគ្មានអ្នកណាអាចជួយដល់ពួកគាត់ទាំងនោះបានទេដោយសារម្នាក់ម្នាក់រវល់នឹងការរកទទួលទានដែលគេចាត់ទុកថាវាសំខាន់ជាងការបោះឆ្នោតចាស់ចាស់ខ្លះគាត់និយមភាសាជាតិដើមគាត់មិនសូវស្ដាប់ន័យភាសាខ្មែរយើងថាខ្មែរយើងទី2នេះណាបាទអាខ្មែរដើមថាខ្មែរទី1បាទអញ្ចឹងវាមានផលលំបាកខ្លះដែរចំពោះចាស់ជំនាន់ដើមជំនាន់មុនបាទអញ្ចឹងគាត់នៅថាងឹតងងនឹងវែងវាន់ដែរមិនដឹងតកូទាំងណាអីទាំងណីមន្ត្រីជំនាញអង្គការខុំហ្វ្រែលបានឲ្យដឹងថាមានប្រជាជនកម្ពុជាប្រមាណជាង9លាននាក់មានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតផ្លូវការក្នុងនោះមានស្ត្រីជាង 50% ចំណែកឯយុវជនដែលទើបគ្រប់អាយុ18ឆ្នាំគិតពីឆ្នាំ2008មកមានជាង1លាននាក់មន្ត្រីនោះក៏បានបង្ហាញអំពីក្តីកង្វល់ចំពោះការចុះឈ្មោះបោះឆ្នោតនាពេលកន្លងមកយ៉ាងដូចនេះថាការចុះឈ្មោះបោះឆ្នោតនិងជីឈ្មោះឆ្នាំគឺមានបញ្ហាយើងគិតមានការប្រយុទ្ធប្រយែងដោយថាប្រជាពលរដ្ឋជាង1លាននាក់ដែលមានបញ្ហារឿងយើងរកឃើញអត់មានឈ្មោះគាត់នៅក្នុងបញ្ជីឈ្មោះបោះឆ្នោតអ
ប្រហែលជាមានបញ្ហាខុសឈ្មោះគាត់ទាំងស្រុងតែម្ដងបើទោះបីគាត់ថាគាត់បានធ្លាប់បានបោះឆ្នោតពីមុនមកដោយនេះជាការមួយដែលជាងការប្រួយបារម្ភព្រោះថាជាមលានអ្នកច្រើនដែរប្រហែលមលានកន្លះហើយក្នុងចំណោម9លានអ្នកជានេះនេះដែលជាបញ្ហាដែលអាចប៉ះពាល់សិទ្ធិបោះឆ្នោតលោកគុលបញ្ញានាយកប្រតិបត្តិនៃអង្គការ Confrel នៅបានបញ្ជាក់ឲ្យដឹងដែរថាចំពោះយុវជនដែលទើបគ្រប់អាយុមានសិទ្ធិបោះឆ្នោតពួកគេភាគច្រើនមានការយល់ដឹងអំពីការបោះឆ្នោតតិចតួចនិងមានការកង្វះខាតឯកសារសម្រាប់ការបោះឆ្នោតដូចជាអត្តសញ្ញាណប័ណ្ណជាដើមដែលមានការផ្ដល់ឲ្យពួកគេមានភាពយឺតយ៉ាវជាក់ស្ដែងដូចជាកញ្ញាស្រីបេតដែលកំពុងជួបបញ្ហានេះខ្ញុំអត់មានអត្តសញ្ញាណប័ណ្ណហើយមានទៅធ្វើណាទៅធ្វើឲ្យតែអត់ទាន់ធ្លាក់ធ្វើយូរណាស់ធ្វើមួយឆ្នាំហើយហើយអញ្ចឹងមានអារម្មណ៍អីដែរនៅពេលដែលយើងអត់មានប័ណ្ណរបស់ឆ្នាំគេស្ដាយអត់ស្ដាយស្ដាយហេតុអីបានស្ដាយហ្នឹងហើយបានបងប៉ុន្តែមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបដិសេធថាយុវជនថ្មីដែលគ្រប់អាយុមានចំនួនប្រហែលជាកន្លះលានអ្នកប៉ុណ្ណោះហើយសម្រាប់អ្នកបោះឆ្នោតថ្មីដែលបានចុះបញ្ជីរួចហើយក៏មិនមានបញ្ហាលម្អអីដែរបើពួកគេគ្មានឯកសារឬប័ណ្ណអាចមកសុំឯកសារបញ្ជាក់អត្តសញ្ញាណយកទៅប្រើសម្រាប់ការបោះឆ្នោតបានដែរឯកសារប្រើសម្រាប់ការបោះឆ្នោតមានដូចជាអត្តសញ្ញាណប័ណ្ណប័ណ្ណមន្ត្រីរាជការសៀវភៅឬប័ណ្ណគ្រួសារលិខិតឆ្លងដែនសំដីកាជាដើមក្រៅពីនេះកោជបនៅបានចេញនៅលិខិតបញ្ជាក់អត្តសញ្ញាណចំនួនជាង2លានសន្លឹកសម្រាប់ប្រជាពលរដ្ឋដែលគ្មានឯកសារប្រើនៅក្នុងពេលបោះឆ្នោតពួកអ្នកដែលប័ណ្ណនៅឯកសារសម្រាប់បោះឆ្នោតគឺសង្កាត់យើងបានចេញនៅលិខិតបញ្ជាក់អត្តសញ្ញាណសម្រាប់ឲ្យគាត់ទៅបោះឆ្នោតនៅថ្ងៃ3ខែ6នេះដោយឲ្យសម័យខ្លួនដែលអ្នកបាត់អត្តសញ្ញាណឬក៏ពុំមានឯកសារគ្រប់គ្រាន់សម្រាប់បោះឆ្នោតនេះទី1ឲ្យគាត់យករូបថត4x6ចំនួន2សន្លឹកហើយនឹងអ្នកនៅចិត្តខាងជាអ្នកសាកសៃហ្នឹងគឺមានឈ្មោះបោះឆ្នោតនៅក្នុងសង្កាត់2អ្នកមកធានាមកធ្វើជាសាកសៃទោះយ៉ាងណាក៏ដោយហាក់ដូចជានៅមិនទាន់មានភាពច្បាស់លាស់ថាតើកោជបនឹងមានវិធីសាស្ត្របែបណាដើម្បីឲ្យប្រជាជនដែលមានបញ្ហានៅទូទាំងប្រទេសអាចទទួលយកបានព័ត៌មាននិងឯកសារពាក់ព័ន្ធនឹងការបោះឆ្នោតទាំងនេះបានទាំងនេះវាក៏អាចជាឧបសគ្គសម្រាប់ការបោះឆ្នោតសកលនៅឆ្នាំ2013ខាងមុខនេះផងដែរប៉ុន្តែចំពោះករណីជនពិការដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនិងមានសិទ្ធិទៅបោះឆ្នោតវិញត្រូវបានមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអះអាងថាបានរៀបចំនិងសម្របសម្រួលដល់ពួកគេយ៉ាងដូចនេះថាហើយសម្រាប់បងប្អូនជនពិការដែលគាត់មានឈ្មោះក្នុងបញ្ជីបោះឆ្នោតហើយគឺយើងបកលក្ខណៈច្រើនទី1នៅពេលគាត់ទៅបោះឆ្នោតក្នុងករណីដែលគាត់មិនអាចបោះឆ្នោតដោយខ្លួនឯងបានគឺគាត់អាចយើងអាចអនុញ្ញាតឲ្យគាត់នាំនីតិជនដែលជាសាច់ញាតិឬក៏ជាមិត្តភក្តិដើម្បីឲ្យជូនគាត់ទៅបោះឆ្នោតបានចូលដល់ក្នុងការឡាយបោះឆ្នោតទី2បើគាត់ពុំមាននាំអ្នកណាទៅជាមួយទេគាត់អាចសុំឲ្យប្រធានការឡាយបោះឆ្នោតនឹងជួយគាត់ក្នុងការបោះឆ្នោតហើយទី3ទៀតយើងបកលក្ខណៈកន្លែងដែលអាចធ្វើទៅបានគឺថាមិនបានទាំងអស់ទេកន្លែងធ្វើទៅបានអាចឲ្យរទេះជនពិការនឹងអាចចូលទៅក្នុងការឡាយបោះឆ្នោតដោយខ្លួនគាត់ហើយគាត់ចូលទៅទទួលស្លឹកឆ្នោតនិងគូសស្លឹកឆ្នោតដោយខ្លួនគាត់ដោយមិនបាច់មានជំនួយហើយទី3ទៀតកោជបមានធ្វើស្លឹកឆ្នោតសម្រាប់ជនពិការគឺសម្រាប់បងប្អូនពិការភ្នែកគឺស្លឹកឆ្នោតនោះយើងធ្វើការជាសមីដែលយើងចោះរុនទៅតាមស្លឹកឆ្នោតហើយគាត់អាចស្ទាបមើលស្លឹកឆ្នោតលើស្លឹកឆ្នោតនោះគាត់យកស្លឹកឆ្នោតទៅដាក់ក្នុងសមីនេះគាត់ស្ទាបមើលលេខ1លេខ2លេខ3ហ្នឹងគាត់ដឹងថាគណៈបកណានៅលេខប៉ុន្មានលេខប៉ុន្មានទៅតាមការអប់រំដែលគេជម្រាបជូនគាត់ហើយគាត់អាចគូសបោះឆ្នោតដល់ខ្លួនឯងបានបានព័ត៌មានបោះឆ្នោតជិត5លានសន្លឹកត្រូវបានចែកជូនដល់អ្នកបោះឆ្នោតដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតបាននោះមានបង្ហាញអំពីទិន្នន័យសម្រាប់អ្នកបោះឆ្នោតហើយផ្ដល់ជូនដោយអាជ្ញាធរមូលដ្ឋាននិងបានបញ្ចប់កាលពីថ្ងៃទី15ខែឧសភាក្នុងករណីប្រជាជនដែលមានឈ្មោះក្នុងបញ្ជីហើយមិនទាន់ទទួលបានប័ណ្ណនេះពួកគាត់អាចទៅយកនៅឯឃុំសង្កាត់រហូតដល់ថ្ងៃទី31ឧសភាករណីនេះ
ือ อาช่วยดาวเนี่ยใส่ปิกนะนั่งเนี่ยบอชนาทดาเตจิตได้ขมิ้นบรรจุหรือตัวตัวขนมกาตัวตัวบานปอร์เมียนนั่งโยดังอัมพีนิเตวิธีในการบอชนาทเอาตัวตัวบานปอร์เมียนใส่อัมพีกาบอชนาทนิบานบานปอร์เมียนในกรณ์ไตจีปอร์เมียนตัวครูนบอเนี่ยบอชนาทเนี่ยเนี่ยโปรธาบกอดเมียนบานนี่ทีมวยกอดบานดังปอร์เมียนบกอดทากอดเมียนชุบขนมจีบอชนาทกอดบอชนาทไงน้าเนื้อกระไรน้าเลยเรียงบกอดขนมจีบอชนาทเลยประมาณไอ้เปลือกบอชนาทกอดอายุบานนี่ตื่นชอบชมวยไอ้สาบเจ้าตาสัญญาณบกอดจูนตื่นเลยขาดกากายไหลนำไปกินยี่คืนบานนี่เมื่อไอ้สาบเจ้าตาสัญญาณบกอดเกี่ยวชมวยกอดบานพลิมพลิมได้จนนั่งเปลือกของกาบอชนาทก็จบบอได้เอาแต่ไม่พูมเอาแต่กรมประชาคมធ្វើកិច្ចការនឹងមិនគ្រប់គ្រាន់ទេគួរឲ្យគណៈបកនយោបាយជាសកម្មភាពគេចូលមកប្រគពបច្ចេកការបោះឆ្នោតនឹងគេមានតំណាងគេនៅតាមតាមឃុំតាមអីនឹងមានបេក្ខជនមានអីនៅតាមឃុំតាមសង្កាត់ដែលគេធ្វើដែលគេបានចុះឈ្មោះប្រគពបច្ចេកឲ្យគេចូលរួមក្នុងការចែកបានព័ត៌មានទៅពួកការចែកបានព័ត៌មានដូចផ្ដល់ព័ត៌មានឲ្យអ្នកបោះឆ្នោតអញ្ចឹងអញ្ចឹងទៅវាកាន់តែធ្វើឲ្យប្រជាប្រដ្ឋលើកទឹកចិត្តប្រជាប្រដ្ឋដើម្បីត្រៀមខ្លួនក្នុងការបោះឆ្នោតនៅពេលខាងមុខនេះប្រជាប្រដ្ឋមួយចំនួនធំនឹងគឺថាលោកហាក់ដូចជាមានការយល់ច្រឡំខុសនៅពេលដែលទទួលបានព័ត៌អត់បានទទួលបានព័ត៌មានគាត់ថាគាត់ផាយជាបាត់បង់សិទ្ធអត់មានឈ្មោះនៅក្នុងបញ្ជីតាពិតមិនមែនអញ្ចឹងទេក៏អត់ទទួលបានព័ត៌មាននេះគាត់នៅតែមានសិទ្ធបោះឆ្នោតដែរបើនឹងគាត់បើគាត់ច្បាស់ថាគាត់បានចុះឈ្មោះបោះឆ្នោតហើយសម្រាប់បងប្អូនកម្មករកម្មការិនីដែលបានធ្វើចំណាក់ស្រុកមកធ្វើការនៅតាមខេត្តឬរាជធានីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានផ្ដល់លទ្ធភាពឲ្យឈប់សម្រាកចាប់ពីមួយថ្ងៃរហូតដល់3ថ្ងៃអាស្រ័យទៅតាមទីកន្លែងចិត្តឆ្ងាយដើម្បីទៅចូលរួមបោះឆ្នោតក្រសួងនេះក៏បានចេញនូវបទបញ្ជាដល់ម្ចាស់រោងចក្រសហគ្រាសទាំងអស់មិនឲ្យធ្វើការត្រួតពិនិត្យឬសួរដេញដោលកម្មករនៅពេលត្រឡប់មកពីការបោះឆ្នោតវិញទេបើទោះបីជាកម្មករបានទៅបោះឆ្នោតឬមិនបានក៏ដោយនឹងមិនអនុញ្ញាតឲ្យមានការកាត់ប្រាក់ខែកម្មករក្នុងពេលដែលទៅបោះឆ្នោតនោះដែរប៉ុន្តែក្រសួងបានមានសំណូមពរឲ្យម្ចាស់រោងចក្រសហគ្រាសទាំងអស់ជួយបើកប្រាក់បៀវត្សឲ្យកម្មករមុនពេលកំណត់សម្រាប់ការចំណាយលើការធ្វើដំណើរទៅបោះឆ្នោតយើងបានបញ្ជាក់ដែរថាដល់ម្ចាស់សហគ្រាសឬក្រុមហ៊ុនទាំងឡាយនោះដែលគាត់ត្រូវចុះទៅបំពេញគាត់ចុះទៅធ្វើការបោះឆ្នោតនោះមានន័យថាតើគាត់ត្រូវផ្ដល់លទ្ធភាពឲ្យគាត់ធ្វើអីខ្លះមានន័យថាទី1អាចឲ្យគាត់សម្រួលខ្ចីប្រាក់របស់គាត់ប្រសិនបើមិនបានទេឲ្យគាត់ខ្ចីយ៉ាងមកភាកបុរេប្រទានជូនទៅកម្មកងនយោជិតពីព្រោះជុំកាលវាពាក់កដាលខែអីចឹងវាអត់ទាន់ដល់ថ្ងៃដែលគាត់ត្រូវបើកប្រាក់ឈ្នួលនិងប្រាក់វិវត្តជូនគាត់អញ្ចឹងយើងឲ្យខាងក្រុមហ៊ុនបុរេប្រទាននឹងជូនទៅខាងកម្មកងនយោជិតទាំងអស់នោះមន្ត្រីជំនាញក្រសួងបានបញ្ជាក់ថាទាំងអស់នេះគឺអនុវត្តសម្រាប់តែកម្មករកម្មការិនីនៅក្នុងប្រទេសតែប៉ុណ្ណោះគឺមិននិយាយចំពោះកម្មករកម្មការិនីដែលធ្វើចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសទេចំណែកឯមន្ត្រីជាន់ខ្ពស់នៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតវិញក៏បានឲ្យដឹងដែរថាសម្រាប់អ្នកធ្វើចំណាក់ស្រុកទៅធ្វើការសិក្សាឬបំពេញការងារនៅឯបរទេសគឺពុំទាន់មានច្បាប់អនុញ្ញាតឲ្យបោះឆ្នោតផ្ញើឬបង្កើតជាការិយាល័យនៅក្រៅប្រទេសទេការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី3ចាប់ផ្ដើមដំណើរការនៅថ្ងៃទី3ខែមិថុនាឆ្នាំ2012ចាប់ពីវេលាម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលនៅក្នុងការិយាល័យចំនួន18107ការិយាល័យអាស្រ័យហេតុនេះសូមអញ្ជើញប្រជាពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតទៅបោះឆ្នោតឲ្យបានគ្រប់គ្នាជាបន្តទៅនេះសូមអញ្ជើញតាមដានទស្សនាប្រធានបទធំនៃកម្មវិធីយើងសម្រាប់សប្តាហ៍នេះដូចតទៅតាមអ្នកជំនាញបានឲ្យដឹងថានៅមានក្របមានជាច្រើនសេះសល់បង្កប់នៅក្នុងដីនៅក្នុងខេត្តមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាមីនបានបង្កនៅផលវិបាកជាច្រើនដល់ជីវភាពប្រចាំថ្ងៃរបស់បងប្អូនប្រជាជនតើប្រជាពលរដ្ឋនៅក្នុងស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងយល់ឃើញយ៉ាងណាដែរចំពោះបញ្ហាក្របមីននេះសូមអញ្ជើញតាមដានទស្សនាជាមួយខ្ញុំបាទដូចតទៅថានៅក្នុងប្រទេសខ្មែរយើងសពថ្ងៃនេះនៅមានក្របមីនច្រើនទៀតទេនៅក្នុងដីបាទបងខ្ញុំគិតថានៅស្រុកខ្មែរយើងសពថ្ងៃនេះក្របមីននៅរីប៉ាយពេញស្ទើរទាំងទូទាំងប្រទេសហ្មងក្របមីននឹងបន្សល់ទុកតាំងពីពេលណាមកដែរបងបាទសម័យសង្គ្រាមយើងនឹងឯងមីនវាធ្វើឲ្យមនុស្សយើងយ៉ាងម៉េចដែរគ្រោះថ្នាក់យ៉ាងម៉េចយើគ្រោះថ្នាក់ដាច់ជើងដាច់ដៃអាយុជីវិត
ការយល់ឃើញរបស់ប្រជាពលរដ្ឋឬក៏កុមារាកុមារីបងប្អូននៅក្នុងស្រុកភូមិរបស់យើងហ្នឹងគាត់បានយល់ច្បាស់ទេអំពីវិធីតើតើនៅពេលដែលគាត់ឃើញក្របឬក៏មីនដែលមិនទាន់ផ្ទុះហ្នឹងគាត់ត្រូវធ្វើយ៉ាងម៉េចទៅបាទកាលពីដើមហ្នឹងគាត់អត់ទាន់យល់ទេគាត់ឃើញមីនឬក៏ឃើញក្របគាត់ចាញ់ទៅយកទៅដុតគាត់យកទៅបោះលេងប៉ុន្តែក្រោយមកក្រោយពីបានអង្គការខាងស៊ីម៉ាក់បាទបានចុះផ្សព្វផ្សាយហ្នឹងគាត់ពេលដែលឃើញមីនឬឃើញក៏ក្របផ្សេងផ្សេងគឺគាត់រៀបការជូនទៅខាងស៊ីម៉ាក់ដើម្បីឲ្យគាត់មកយកបាទឃើញក្របមីនអីហត់ទៅប្រាប់ពុកម៉ែមេភូមិអីក្របមីនបកគនឹងផលវិបាកអីខ្លះទៅដល់មនុស្សទៅដល់សត្វទៅដល់ជីវភាពរស់នៅប្រចាំថ្ងៃអ៊ំចាពិបាកមួយពិបាកយើងពិបាកដល់ជីវភាពយើងដើរហើរអីណាយើងគោមពេអីដើរទៅវាប៉ះវាពៀណាតើជន់រងគ្រោះដោយសារក្របមីនគាត់ជួបនៅទុកលំបាកអីយ៉ាងមិនខ្លះដែរទេបាទវេទនាណាអ្នកពិការធម្មតាពិការវយវៈហើយគឺគាត់វេទនារងទុកគិតថាប្រហែលឆ្នាំទៀតទៅមីននៅទូទាំងប្រទេសខ្មែរយើងអស់អាលីងពីក្នុងដីលែងមកកគ្រោះថ្នាក់ដល់មនុស្សប្រហែលជា3-4ឆ្នាំទៀតបែអស់ហើយទៅចាសូមអរគុណចំពោះការតាមដានទស្សនារបស់លោកតានាងជាបន្តទៅទៀតនេះសូមអញ្ជើញជួបអ្នកស្រីនងធុនិងវាគ្មិនដែលមានបទពិសោធន៍នៅ ICU វិញម្ដងអរគុណលោកផាន់វុធីនៅក្នុងថ្ងៃនេះកម្មវិធីសម្បទាប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយដែលស្ដីអំពីបញ្ហាក្របមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅកម្ពុជាដោយកម្មវិធីយើងបានអញ្ជើញលោកសូដៀបលោកគឺជាប្រធានគ្រប់គ្រងសកម្មភាពមីននៃអង្គការមេកកម្ពុជាជំរាបសួរលោកនាងខ្ញុំសូមជម្រាបថាលោកសូដៀបបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងនៅក្នុងឆ្នាំ2008ហើយលោកមានបទពិសោធន៍ផ្នែកសកម្មភាពមីននិងយុទ្ធភ័ណ្ឌមិនទាន់ទោះរយៈពេល12ឆ្នាំចាលោកបតាមការបញ្ចេញមតិយោបល់របស់សាធារណជនអំបញ្ញមិញនេះលោកពួកលោកបានយល់ឃើញថាមីនមាននៅគ្រប់ទីកន្លែងពាសពេញប្រទេសកម្ពុជាយើងតើនេះជាការពិតដែរឬទេខ្ញុំសូមវែងញែកពាក្យថាមីននឹងគ្រប់មិនទាន់ផ្ទុះឲ្យដាច់ពីគ្នាចាខ្ញុំជឿថាប្រជាជនគាត់ឃើញថាគ្រឿងផ្ទុះហ្នឹងគាត់ថាមីនណាជាទូទៅចាក៏ប៉ុន្តែមីនវាមានលក្ខណៈខុសពីក្របមិនទាន់ផ្ទុះចា៎ហើយក្របមិនទាន់ផ្ទុះវាអាចមាននៅពាសវាលពាសកាលនៅតាមជនបទនិងកន្លែងដែលធ្លាប់មានសង្គ្រាមពីមុនមកចា៎តែបើមីនវិញឥឡូវនេះវាមិនអាចមានពាសវាលពាសកាលដោយគាត់លើកឡើងចឹងទេវាអាចមាននៅតាមតំបន់ព្រំដែនដែលមានខេត្ត5ដែលខេត្តសម្បូរមីននៅតាមព្រំដែនកម្ពុជាថៃចា៎បាទចា៎បាទសូមអរគុណដែលជាបន្តសម្ជិះលោកទុតនិងទុតទេសនិកជនតាមដានទេសនាបទយការរបស់យើងស្ដីអំពីស្ថានភាពនៃជនរងគ្រោះដោយសារមីននៅកម្ពុជាចា៎សូមជញ្ជឹងទេសនាដូចតទៅស្ថិតក្នុងភូមិដំណាក់លួងខេត្តបាត់ដំបងជាស្រុកកំណើតរបស់ប្អូនស្រីដូសុភាពជាក្មេងស្រីម្នាក់ដែលពិការដោយសារក្របមីនតាំងពីអាយុ6ឆ្នាំមកម្ល៉េះក្នុងស្ថានភាពពិការជាងដូចនេះគ្រួសាររបស់ប្អូនស្រីមានសមាជិក7នាក់ជីវភាពរស់នៅរបស់ប្អូនស្រីជួបនឹងការខ្វះខាតជាច្រើនមុននឹងខ្ញុំអត់តពិការនឹងខ្ញុំបានទៅលេងប៉ាខ្ញុំក៏ធ្វើតាហ៊ានដល់ពេលខ្ញុំទៅលេងទៅពួកខ្មែរក្រហមគេចូលផ្លោងចូលមកដល់ពេលអញ្ចឹងទៅប៉ាខ្ញុំនាំខ្ញុំរត់ខ្លាចបាញ់ត្រូវដល់ពេលរត់ទៅគេអ្នកជន់ទេប៉ុន្តែរងគ្រោះដោយសារខ្ញុំដែរតែអ្នកដែលជន់នឹងស្លាប់តាំងពីខ្ញុំធ្លាក់ខ្លួនពិការមកតែនោះធ្វើឲ្យជីវភាពគ្រួសាររបស់ខ្ញុំធ្លាក់ខ្លួនដូចថាជួបការលំបាកច្រើនដោយសារតែខ្ញុំឈឺហើយការហ្នឹងប៉ាខ្ញុំក៏នៅដែរគាត់ទាំងឈឺទាំងប៉ាខ្ញុំទាំងខ្ញុំទៀតចាដល់ពេលហើយដូចថាខ្វះខាតថវិកាច្រើនសម្រាប់ទៅរៀនហើយនឹងបងប្អូនទៀតដោះសុភាពគឺជាជនរងគ្រោះម្នាក់ដោយសារក្របមីននៅក្នុងអំឡុងឆ្នាំ1996ស្ថិតក្នុងស្ថានភាពពិការជាងដូចនេះការងារដែលនាងអាចធ្វើបានមានដូចជាការបោសសម្លៀកបំពាក់ចង់សក់ឲ្យបងតូចតូចដែលអ្នកដតេចាត់ទុកថាការងារទាំងនេះគឺជាការងារដែលស្រួលបំផុតដែលផ្ទុយពីរូបនាងជាអ្នកពិការជើងរូបនាងក៏ត្រូវបានបុគ្គលមួយចំនួនមានការរើសអើងផងដែរខ្ញុំពិការអញ្ចឹងគេអត់ចង់លេងជាមួយខ្ញុំហើយគ្រួសារខ្ញុំក្រទៀតគេមើលងាយគេថាខ្ញុំច្រើនគ្រប់សពបែបយ៉ាងបងកាលហ្នឹងខ្ញុំស្ដាប់តាមម៉ាក់ខ្ញុំក៏និយាយបញ្យលណែនាំខ្ញុំទៅបើខ្ញុំមានកម្លាំងចិត្តថាទោះបីជាអ្នកខាងក្រៅមើលងាយខ្ញុំមែនតែសមាជិកគ្រួសារខ្ញុំអត់ដែលមានណាគេនិយាយរិះគន់ខ្ញុំឯងមានតែលើកតម្កើងនឹងខ្ញុំថែមពេលហ្នឹងខ្ញុំមានកម្លាំងចិត្តរៀនរហូតបានជាប់ទី12បងសម្រាប់ខ្ញុំគិតថាពិបាកពេលដែលខ្ញុំទៅរៀនហ្នឹងគឺចាំតែគេដប់ខ្ញុំពេលខ្លះគេអត់បានដប់ខ្ញុំអញ្ចឹងខ្ញុំអត់បានទៅរៀនទេព្រោះអីពេលខ្ញុំទៅរៀនគឺខ្ញុំចាំតែគេដែរ
hai mùi tiết về là nhóm làng cam chả đá tới riêng chụp ca lộng bạc cho anh chung ca tới về khá đá tới chơi trọn nhóm nóng về bạc ẩn cổ xả lá chung ca tới bị lỡ đùa đài bóng hai nâng ca xin lịa biệt về là nhóm mơ kê xin lịa biệt khơi kê xin lịa xa tới nhóm mẹ rõm thả on chật về nóng nhóm ăn màu tiết tới dùng rạm mạng thay nhóm chụp tới riêng này tới mạng nhóm dạy thà không răng riêng này ca sĩ biển nóng mình sống khăn nơi sống khăn cứ chung này đồng nhóm có lực tự chật cầu nơi còn dùng thôi mày bây giờ chẳng còn ai nhưng không riêng tao về còn ai riêng chọc tao còn ai rô ca nghe thôi chăm chỉ vật luôn bà này thì không ổn không bóng của mình đôi cũng lặng dường đài nè sợi con nào vì cứ chi mà đai nè đôi sụp hiệp không niêm chi mà đai đại con bị ca chương nè sợi miếng ca lục bạc trả ơn pro mình trăm tại con sợi bị ca bẩn nó tê xong bay tại sva mấy cửa ruộng cua để xa cọp bên phòng đài tạt sạt cả nhom say chay ôm về mùi tiền trả đợi về hoàn na và đây phòng na cồn phòng trong say sạt hốt đau lâu nè thịt mộc thịt cào phèng lạnh phèng cả tăng bị cồn hình và đây na rập tập và đây na cồn trong cuộc crop min nâng cứ chỉ crop mùi đó là hai mình tên bằng cách crop min mà hai hạt ấy có chạm bạch thôi mà đối dương miền cua thân nạ ấy đợt ọt bật hai cua thân nạ sẽ lập và đào tới ọt khăn người bong và tay lấy và thổi bật bong mùi trong mèo rắm tha sọc đai đai đó ngập bong sắp thứ ngày đô sụp phép cũng bông bằng to ca sắc sáng nơi sụp to và chia lại bắt đầm bóng chung niên cả nhà nấy ca đời niên bán sắc sáng đó thân ạ ụ đầm ní cứ đời miền ca chuyên ốc thông vì ông ca sừng cung xì vấn cỡ đôi chia sọc rõ sạch chuẩn mua chùm nuốn đại miên tật chất hẳn đất xấu một lơ rụt niên tới thứ ngày là cốt nhung trong thơ ca được ở khăn ông ca muối bông coi được tha được nông rỗ bông bữa anh nhung bị ca cho nhung cất tha nhung ai đa ai ba này bông sắp thứ ngày ní ở với chị ca bôi bà rầm rồi bỏ ôn sậy đo sụp phết tới thứ ngày là cột nút cứ rụp niếng khoa khà thạ bị ca nông ca vẫn to ca sạch xa ở chóp cầm rạch thân ạ ụ đầm cọp mến nâng cho tập hoan mình toàn tú nơi ta chỉ ba nhà hàng cùng riêng cùng hai nơi Campuchia chia bị xét ba bò đã chia về phía ruộng nơi bảy trăm thứ ngày là bỏ rồi chia bờ rọt chấp tăng phía nam pi pon đại nam pi pon đập pi nơi Campuchia miền chân ruộng cua đại sa cọp mến chấm nuôn chiêng pram pon nè sạp chiêng pram buôn rồi nè ta rõ tha bị ba miền cô nội dụ ba dạng đôi mà đất đầm bầy cắp bẩn thoi có đôi chỉ bó sông ạt miền nơi Campuchia nơi Campuchia dưỡng dưỡng miền phan ca cho bạc lọc nó cũng dạp bì đọc cho nằm tuyết phan ca dưỡng dưỡng nhé chân chia pi sông khăn tì mũi cư phan ca bó sông ạt cọp miền bà chăng nó bộ cọp miền bà chăng nó chia bộ phết cọp miền đài bàn hàm pram đòi ảnh nụ sinh nhà ảnh trạng chết ổ tà và đòi lấy dưỡng có miền bà nhà cọp miền xinh xinh tiết rồi cọp miền tao chia đám đời bàn to xâm lập nâng thua ơi lục bùa khá trọc xâm bạc bởi chế bỏ rõt dương dàng chân chỉ riêng rõt chân nắm nế, ở lớn nế mình miễn nâng khả năng sinh thị sinh nhà ăn rạc chết tế hãy còn mình miễn bê vừa liên á đây cầm nọt chú bạc lọ xâm bởi ơi rõt đằng lúc cho hợp việc, cho hợp tất cả bởi cách khả năng ca bỏ xâm bạc đây dâng dương nhếch bà nhà nâng chế bà nhà thị bí tệ tôn cổ mình tôn dự tập hoàn toàn tốt nâng nâng bà to khách không thua tạm là tập hiệp đại dương thua tập bạc chỉ rốn dương nâng phan ca xâm rạp xâm rạch chút chây thông tử lý tại thay mức dương khuyên thà chăm bạch trâu tay bụng rừng bộ quân ca nghiệp bỏ dương tăng vị thân hạ mùi than rồi hốt đó thân hạ chuyện ní ôi đồng nào ca sọp tự nhiên đồng bây thua dân ná xâm rạch cuộc đau rùm khuyên mùi bàn lúc như khởi thà tăng pi bởi tự dưng miền sân kriêm được không chứ nằm một bọn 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 đôi chất sắp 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 bọn đôi chất sắp bọn bọn đôi chất sắp bọn đôi chất sắp bọn đôi chất sắp bọn đôi chất ta bộ quạt tiếng ấn nút ban từ tua ca dọc chất tục đại dạng đường đại khát đại pi sầm nạ địa thập vị bao và tam đề chung ban chùa đằng nứng cứ tha bậc chư chun sĩ vừa tại mặt đong đời chùm nuôn bài chỉ pram pon nè chieng ni cha quạt hạ đôi chia mình men chia cọp khăn rồi co chia khnông có xuông ong cai thế cha chẳng ca ឧបត្ថម្ភ ឬ ក៏ គាំទ្រ ទៅ លើ ជន ស៊ីវិល ជាង 5000 នាក់ នេះ ហាក់ ដូច ជា មិន ទាន់ មាន ការ ផ្ដល់ ឲ្យ ទៅ ដល់ ពួក គាត់ ឲ្យ មាន ទំនុក ចិត្ត ឬ ក៏ ឲ្យ បាន ល្អ នៅ ឡើយ ទេ មាន ន័យ ថា គាត់ អត់ មាន ក្របខ័ណ្ឌ ចា បាទ ចា សប្តាហ៍ ថ្ងៃ ពួក គាត់ ទាំង អស់ មាន ជីវភាព យ៉ាង ដូច ម្ដេច ដែរ លោក ជា ទូ ទៅ ជន ស៊ីវិល ដែល គ្រោះ ថ្នាក់ ដោយ សារ គ្រាប់ មីន នឹង មាន ការ លំបាក ណាស់ ដោយ បត យក ការ បាន លើក ឡើង អញ្ចឹង ថា mình nuôi dưỡng miền ở vẹt chịu vẹt cột cón và nơi tại bị bạc
trong trong bậc ba rô ở đây và có bộ chi phí cầm chăm chỉ vất cho từng rom cọt bật bằng anh vẽ chỉ vẽ mùi và rồi cái pi thứ hai cọt bị bạc nâng xoay rô chi phí phép cấp còn nằm bay chỉ chăm chỉ vất nâng cru xa bỏ cọt na và đây bị chi chun đây rong cru đòi xa minh nâng cọm toàn tu ní bị chia ra chỉ bị chi chun nơi tam chun bọt hai cọt miền chi phí phép cây cọ rồi thứ hai hay từng rom đặt bản túc lời cọt ông pi các bạn bong ở vẹ chỉ vẹ mùi tiền luôn nên chỉ bẩn tục ngôn mùi tiền từ lời cọt và bờ tam ca sau này chỉ được sự bằng kiệt bao lúc ta vừa chia phần đoạn dương đại đồng cụ đại sa tại cọp min rư có dự tập phần bản toàn tu ní sắp cái ta bộ cọt trơ ca với chỉ chạm mạnh ba bộ cọt trơ ca chùm liên à chip mũi chỉ mũi than ti ho thà cướp สถาบันหรือองค์การมนุษย์ทั่วถึงหลายนะกูแต่โจอบานจิตกอดนะช่วยบังเรียนปีปีชีจิเวะปีการจันจำซับบ่าเอาไว้ได้กอดไอเพื่อการจันจำชีวิตบอกลูกก่อนในมูลฐานนั่นบ่าไอขยมบานดังลือถามมีองค์การมูลจุ่มล้วนได้บานบานบันดาชีตุนโดยชีฮอธาลอยบันเต็งบันตุ้ยเอาชีดามជាដើមទុនដើម្បីឲ្យពួកគាត់របបប្រកបរបបជីវកម្មនៅជុំវិញភូមិឋានរបស់គាត់នឹងចាលោកមានបានជីវិតទេតាហេតុអ្វីបានជារដ្ឋយើងមិនបានយកចិត្តទុកដាក់ចំពោះពួកគាត់ខ្ញុំគិតថារដ្ឋមានផែនការយកចិត្តទុកដាក់របស់គាត់ក៏ប៉ុន្តែការយកចិត្តទុកដាក់នឹងមានកម្រិតនៅឡើយចាបាទតាមដែលខ្ញុំស្វែងយល់ទៅគឺថាមិនមែនជាការផ្សព្វផ្សាយទេចាខ្ញុំនិយាយថារដ្ឋាភិបាលដូចជាបានមានអនុក្រឹត្យមួយដែរតែខ្ញុំអត់បានចាំលេខអនុក្រឹត្យនោះទេថាគាត់លើកទឹកចិត្តទៅដល់ជនពិការហើយដែលក្រីក្របំផុតជាងគេនេះគឺជាការលើកទឹកចិត្តរបស់រដ្ឋាភិបាលហើយជាពិសេសខ្ញុំឃើញរដ្ឋាភិបាលរាល់ថ្ងៃនេះគឺគាត់លើកទឹកចិត្តទៅលើជនពិការយុទ្ធជនពិការដែលគាត់មានក្របខ័ណ្ឌដូចជាឲ្យសម្បទានដីសេដ្ឋកិច្ចសង់ផ្ទះឲ្យបាទដែលធ្វើឲ្យគាត់មានតម្លៃនឹងមានការកក់ក្តៅរបស់កូនចៅគាត់អាចបញ្ជូនកូនគាត់ទៅរៀនបាទដើម្បីជួយគ្រប់គ្រងនៅពេលដែលគាត់ចាស់ជាបន្តសូមអញ្ជើញលោកនឹងទូរទស្សនិកជនតាមដានទស្សនាបទយកការរបស់យើងមួយទៀតដែលស្ដីអំពីការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដំណើរការបោះសម្អាតក្របមីននិងក្របយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះបានអនុវត្តនៅខេត្តសំខាន់ដូចជាខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យខេត្តឧដុង្គមានជ័យខេត្តសៀមរាបខេត្តកំពង់ធំខេត្តព្រះវិហារនិងកម្លាំងរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាមួយចំនួនទៀតកំពុងប្រតិបត្តិការនៅទិសខាងកើតដូចជាខេត្តកំពង់ចាមខេត្តព្រៃវែងនិងខេត្តស្វាយរៀងការបោះសម្អាតក្របមីនមានបច្ចេកទេសជាច្រើនក្នុងការបោះសម្អាតដូចជាកម្មវិធីសំណក់ហត់មីនខ្សែវែងទី2ដោះមីនគ្រប់គ្រងម៉ាស៊ីនកាត់កំពតព្រៃទី3ម៉ាស៊ីនកាត់កំពតព្រៃទី4ដោះមីនដោយម៉ាស៊ីនជំរឿជ្រៅទី5ចុចកំទេចមីនដែលរកឃើញខេត្តបាត់ដំបងមានស្រុកទាំងអស់14នៅក្នុងនោះមាន10ស្រុកមានបញ្ហាប៉ះពាល់មីននៅទូទាំងខេត្តបាត់ដំបងដំណើរការបោះសម្អាតមីនធ្វើអស់រយៈពេល18ឆ្នាំមកហើយជាលទ្ធផលបោះសម្អាតបាន107គីឡូម៉ែត្រការ៉េនៃផ្ទៃដីខេត្តបាត់ដំបងទាំងអស់ដែលបានបោះសម្អាតដីដែលយើងបោះសម្អាតមីនរួចនេះគឺយើងជាកត្តាសំខាន់គឺមាន3ទី1បោះសម្អាតសម្រាប់ជនភៀសសឹកទី2គឺសាងលំនៅឋានរបស់គាត់ទី3គឺកសាងហេដ្ឋារចនាសម្ព័ន្ធហើយដីទាំងអស់នេះយើងបានប្រគល់ជូនអាជ្ញាធរដើម្បីបែងចែកទៅប្រជាជនហើយនឹងធ្វើផ្លូវធ្វើសាលារៀនធ្វើដងទឹកស្រះទឹកជាដើមហើយដល់ឯកផ្នែកជំនួយបច្ចេកទេសស៊ីម៉ាក់បានជួយវឹកវើផ្នែកកសិកម្មដូចជាជួយភ្ជួររាស់ជាដើមឲ្យគាត់នៅក្នុងស្រុក2គឺស្រុកបវលនិងស្រុកបណ្ណន់តាមរបាយការណ៍របស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាឲ្យដឹងថាក្នុងរយៈពេល3ខែដើមឆ្នាំ2012នេះសម្រាប់បោះសម្អាតមីនលើផ្ទៃដីដែលមានបញ្ហាក្របមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះបានជាង1700ហិកតាគឺប្រមាណ17គីឡូម៉ែត្រការ៉េដែលរករកនិងកំទេចចោលយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះគ្រប់ប្រភេទបានចំនួនប្រមាណជាង 52,000 គ្រាប់អត្រាគ្រោះថ្នាក់ក្របមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅខែមករានិងខែកុម្ភៈឆ្នាំ2012នេះមានគ្រោះថ្នាក់ចំនួន40ករណីមានទាំងស្លាប់និងរបួស
ដោយមើលឃើញពីបញ្ហាគ្រោះថ្នាក់ដោយសារមីននិងការប៉ះពាល់លើផ្នែកមួយចំនួននោះជាមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានអនុវត្តនូវគោលការណ៍មួយចំនួនដើម្បីផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋដែលរស់នៅតំបន់ដែលមានគ្រាប់មីននិងគ្រាប់មីនតន់ផ្ទុះកម្មវិធីទាំងអស់នោះមានដូចជាការអប់រំប្រជាជនឲ្យយល់ដឹងពីគ្រោះថ្នាក់ដោយសារគ្រាប់មីនកម្មវិធីយល់ដឹងអំពីមីននិងគ្រាប់មីនតន់ផ្ទុះដែលធ្វើឡើងនៅក្នុងស្ថាប័នស៊ីម៉ាក់ហ្នឹងគឺកាលឡើងពីឆ្នាំ1996មកម្ល៉េះផលប្រយោជន៍ដែលគាត់ទទួលបានហ្នឹងគឺគាត់បានដឹងថាមីននិងគ្រាប់មិនតាន់ផ្ទុះហ្នឹងគឺជាឃាតករដ៏សាហាវដែលគាត់ទាំងអស់គ្នាជួនកាលគាត់គិតថារបស់ទាំងហ្នឹងគឺវាចាស់វាពុកវាផុយហើយអញ្ចឹងនៅពេលដែលយើងបានយកមកបង្ហាញគាត់ឬមួយក៏បានផ្សព្វផ្សាយទៅដល់ពួកគាត់ទៅគាត់ហាក់ដូចជាងាកមករកការគិតគូរមកវិញថាបើគាត់គិតថារបស់ហ្នឹងមិនគ្រោះថ្នាក់ហើយវាចាស់វាអីអញ្ចឹងទៅគាត់នឹងយកវាមកដំមកដុតណាចាអញ្ចឹងគាត់នឹងគ្រោះថ្នាក់នៅពេលដែលគាត់ដំលេងឬក៏ធ្វើអ្វីទៅលើមានទម្ងន់ទៅលើក្របទាំងអស់ហ្នឹងក្រៅពីនេះមានគម្រោងមួយទៀតដែលមានឈ្មោះថាគម្រោងអភិវឌ្ឍស្ថាបនាសន្តិភាពក្រោមការគ្រប់គ្រងរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានិងមានជំនួយគ្រប់គ្រងពីរដ្ឋាភិបាលជប៉ុនគម្រោងនេះផ្ដោតសំខាន់លើតំបន់ដែលបានបោសសម្អាតមីនរួចរាល់ហើយនិងបង្រៀនឲ្យប្រជាកសិករទាញយកផលចំណេញពីការធ្វើកសិកម្មលើផ្ទៃដីនោះដោយគម្រោងនេះមានការសហការជាមួយមន្ទីរកសិកម្មខេត្តបាត់ដំបងខាងស៊ីម៉ាក់ក៏ជាអ្នកដោះមីនខាងខ្ញុំជាអ្នកផ្ដល់បច្ចេកទេសអញ្ចឹងតំបន់នៅទីនេះគឺជាតំបន់មីនចឹងក្រោយពីដែលស៊ីម៉ាក់សម្អាតមីនហើយដោយសហការជាមួយមន្ទីរកសិកម្មខេត្តបានធ្វើការបដិបដាទៅលើកសិករតាំងពីបច្ចេកទេសទៅលើដំណាំស្រូវដំណាំពោតសួនបន្លែគ្រួសារនិងការចិញ្ចឹមសត្វស្ត្រីម្នាក់នេះពីការជាអ្នកសាងក្រុមមីននៅពេលដែលគាត់ចូលទៅជ្រោតស្បូវគាត់បានដឹងថានៅពេលដែលបានចូលរៀនសូត្របណ្ដុះបណ្ដាលគម្រោងអភិវឌ្ឍស្ថាបនាសន្តិភាពនេះធ្វើឲ្យជីវភាពគ្រួសារគាត់មានភាពល្អប្រសើរជាងមុនបានរៀនចាំមិនចាំទីគេជាលក្ខណៈវាល្អជាងមុនឡើយណាវាមិនដូចមុនចាវាធូរស្បើយជាងមុនវាមិនដូចមុនមុនវាលំបាកខ្លាំងអត់ហ៊ានធ្វើស្រែខ្លាចវាផ្ទុះអីក្រៅពីមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាធ្វើលើការងារបោសសម្អាតមីននៅទូទាំងប្រទេសក៏មានអង្គការអភិវឌ្ឍនានាចូលរួមលើការងារនេះផងដែរអង្គការទាំងនោះរួមមានអង្គការ Hello Trust អង្គការ Mec អង្គការ Jemas និងក្រុមហ៊ុន Betec តាមការឲ្យដឹងពីមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានៅខេត្តបាត់ដំបងឲ្យដឹងថាផ្ទៃដីដែលបានបោសសម្អាតមីនរួចរាល់ហើយសុទ្ធតែមានការត្រួតពិនិត្យច្បាស់លាស់មុននឹងប្រគល់ផ្ទៃដីជូនប្រជាកសិករហើយប្រជាពលរដ្ឋដែលរស់នៅតំបន់នោះក៏មានទំនុកចិត្តលើការបោសសម្អាតគ្រាប់មីននេះផងដែរព្រោះកន្លងមកមិនដែលមានករណីផ្ទុះមីនមកលើផ្ទៃដីដែលបានបោសសម្អាតនោះទេម្យ៉ាងទៀតផ្ទៃដីទាំងនោះគឺស័ក្តិសមនឹងប្រជាកសិករធ្វើកសិកម្មបង្កើនចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារក៏ដូចជាកាត់បន្ថយភាពក្រីក្រលោកយើងឃើញថាសកម្មភាពបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនៅក្នុងប្រទេសកម្ពុជាយើងគឺដំណើរការអស់ជិតប្រមាណជា20ឆ្នាំមកហើយក្នុងរយៈពេលនេះតើយើងដោះមីនបានផ្ទៃដីប្រមាណដែរលោកបាទយោងតាមទិន្នន័យរបស់អាជ្ញាធរមីនកម្ពុជាដែលខ្ញុំបានទទួលបានថ្មីថ្មីនេះគឺបានច្រើនជាង800គីឡូម៉ែត្រកន្លះហើយចា៎បាទហើយការកត់ត្រានេះគឺកត់ត្រាតាំងពីឆ្នាំ1992លោកមរឆ្នាំ2012ខែ4ចា៎ហើយយើងនៅសល់ផ្ទៃដីប្រមាណទៀតដែលមិនទាន់រំដោះបាទយោងតាមផែនការយុទ្ធសាស្ត្ររបស់អាជ្ញាធរមីនកម្ពុជាគឺយើងនៅមាននៅសល់ផ្ទៃដីប្រមាណជាង600គីឡូម៉ែត្រកន្លះទៀតចា៎ក៏ប៉ុន្តែនេះជាទិន្នន័យបណ្ដោះជាទិន្នន័យដែលមានស្រាប់ចា៎មួយផ្នែកទៀតអាជ្ញាធរមីនកម្ពុជាសហការជាមួយនឹងក្រុមបាត់កោដោះមីនដែលមានអាជ្ញាបាននោះកំពុងតែធ្វើការស្រាវជ្រាវឡើងវិញនៅលើស្រុកទាំង122ចា៎ដូច្នេះទិន្នន័យជាក់ស្ដែងអំពីដីដែលមានមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះនិងត្រូវធ្វើបច្ចុប្បន្នភាពនៅចុងឆ្នាំ2012នេះចា៎ចា៎ចំពោះផ្ទៃដីដែលនៅសេសសល់មិនទាន់រំដោះមីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះនេះតើអាជ្ញាធរមីនមានការគ្រប់គ្រងយ៉ាងដូចម្តេចដែរទៅបាទចំពោះដីដែលមានមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះគឺមានយន្តការគ្រប់គ្រងដ៏ល្អមួយដែលអាជ្ញាធរមីនគាត់ជាអ្នកចងល់បង្ហាញជាអ្នកគ្រប់គ្រងជាអ្នកឲ្យជាប្រឹក្សា
tới lưu cái giá lấy sẽ cầm một phép mình để tạm khách cổ đại đây là dân hai thà mà pu luôn và đối với mà pu nó có chia sẻ nà thịt cá đó bỏ nhà thông minh phóng có chia sẻ nà thịt cá ca nghe đó bỏ cái này áp bạc khách phóng và hay mà pu ní có miễn sức ăn ở mặt và ai đây để miễn minh từ lưu bọn bọt con nà trực đó rồi có con mình ăn ở mặt cứ có miễn sức đối với mình miễn crom crom ná rưỡi co ong phìp ná tự đo miễn đau mình miễn ca ăn mát trên pí ca giờ lại sẽ cầm phải là ca sẽ cầm phìp miễn bỏ mà phù lòng cha lúc mà tam bát sa rập luôn dùng tam rập bài ca nhưng khi thang không được dạy về tham một phay cho năm đi cứ dùng đồng đất đầy đầy bán chiên làm bay rồi km còn là ta tụm hôm đi lúc lúc vô tha chỉ ca dứt rừng mùi co lượn nơi không sự cảm và phiền đau mến. Và chúng buộc nhóm nhóm kết tha chỉ ca lươn bằng cù đáy. Và hay bữa tha dứt rồi còn lươn nấu cư dân bị ba nên là gì ở trâu vì pro dân ngọn miền ở này là mùi tiết đầm bay rồi còn bật tên là mùi tiết đầm bay thường gặp hiệp thiệp. Vì pro ca cùng riêng cùng hai ca rong ca hoa ba po lại sang min nên có được phần toàn tú nơi tam bật tê thì mùi thì mùi miền phía khó khó khăn nè và trong phố nơi Campuchia dân ní phía chả ăn mình đã nó cứ đã rì bài và đã rì bài đối chứ này mình đã rì bài bài ní cứ bị ba nâng rô nà và nhà thơ mình nâng phòng bàn cò đọc mình tầng rô thằng ấy ní cứ cũng bông tế rì rô nơi vừa thi xa nâng vừa chạy vừa chia mây thơ mây tỏ tiền rồi thì hô mây thơ mây ní nơi khang ở nhà thơ mình ban ăn ở nhà ao phần bật co đọc mình nâng cứ miền cồn dụ bài mũi cái hào thà rụng đọt đầy miền lấy thả tự đọt đầy đè miền mình nâng đói dùng từ tam ca ông kết ca sao triêu ca bị phê po đồng miền này chụp lót nơi chụp ca miền nông một đó hơi bánh chay như hào thà chặt nặng đầy đầy nút ôi tôi chia đồng bon để miền chán trở đại ông bà con ấy đã một nút rồi còn đại và đồng bọn đã miên miên tách rồi đã xuống nó rồi còn đã cường chạy từ và đồng bọn đã mình sơ miên miên thế đại kỳ thuê thì tay về thi xem này về chạy cái tay tới cái ái son than than nơi này mà đồng ní ta đo đồng nút cứ mình 300 đọc bình lên thì và mình chẳng lên được lý ní cứ chia về thi xa mua đồ lo đại thuê ai còn bật có ai vô tập ra hay xâm ra chết ở bàn trầm trâu hay bình lươn này cả đồng mình chà xâm phạm nó cũng chụp cả bọn sài rồi bọn lông chà lục lục sài nên cả nhà thuộc tiết nên cái chân chị tì cổ rụng cách vì phía xa rồi vì nên cái chân nâng lục sột điếp nâng nông phê lý xô mà chọc tại trầm này chị bằng to xô mình trên lục nạn những tạm đàn tiết nà viện lời dụ bài nâng xâm cùng xâm trên chiều ban tối từ tin ít sông cửa bình chơi tam đàn tu sơn á cây sông phía rập bờ lục ôi bờ mỹ sau đây phía sau đây thành cá rập bờ sơn sơn cha suy gia su bồ đề nẹt đây cá phía xe rập bờ ông cá sa phật chi chiết sau đây phía sau là phía sơn manu nước campuchia được chơi sông bình chơi tam đàn tu sơn á đối tỏ tay I'm about to complete my 7th human rights fact finding mission to Cambodia. ខ្ញុំ ហៀប នឹង បញ្ចប់ ដំណើរ បេសកកម្ម ស្វែង រក ការ ពិត ខាង សិទ្ធិ មនុស្ស លើក ទី 7 របស់ ខ្ញុំ នៅ កម្ពុជា ហើយ បេសកកម្ម នេះ បាន ផ្ដោត សំខាន់ លើ ការ វាយ តម្លៃ អំពី ផល ប៉ះពាល់ សិទ្ធិ មនុស្ស ដោយ សម្បត្តិន ដី សេដ្ឋកិច្ច និង សម្បត្តិន ដី ដទៃ ទៀត នៅ កម្ពុជា ខ្ញុំ មាន ទស្សនៈ ថា ដី សម្បត្តិន គប្បី ផ្ដល់ និង គ្រប់ គ្រង ក្រម គោល នយោបាយ និង ច្បាប់ ដោយ មាន រួម ទាំង ការ គ្រប់ សិទ្ធិ មនុស្ស ប្រទេស កម្ពុជា មាន នៅ ក្របខណ្ឌ ច្បាប់ សម ស្រប ជា ច្រើន សម្រាប់ គ្រប់ គ្រង លើ ការ ផ្ដល់ និង ការ ចាត់ ចែង ដី សម្បត្តិន នៅ ក្នុង ចំណោម លិខិត បទ ដ្ឋាន គតិយុត្ត ផ្សេងៗ រួម មាន ច្បាប់ ភូមិ បាល ឆ្នាំ 2011 អនុក្រឹត ឆ្នាំ 2005 ច្បាប់ ស្ដី ពី តំបន់ ការពារ ធម្ម ជាតិ ឆ្នាំ 2008 ខ្ញុំ ក៏ បាន ទទួល ដំណឹង ថា រាជ រដ្ឋាភិបាល កំពុង តែ ធ្វើ ការ ពិចារណា ទៅ លើ សេចក្តី ព្រាង ច្បាប់ ថ្មី មួយ ទៀត គឺ សេចក្តី ព្រាង ច្បាប់ ស្ដី ពី ការ វាយ តម្លៃ ផល ប៉ះពាល់ បរិស្ថាន ដោយ ខ្ញុំ ធ្លាប់ បាន ធ្វើ ការ កត់ សម្គាល់ កន្លង មក ពាក់ព័ន្ធ នឹង វិស័យ ផ្សេងៗ នៅ កម្ពុជា ថា ការ បង្កើត ឲ្យ មាន លិខិត បទ ដ្ឋាន គតិយុត្ត នៅ លើ ក្រដាស គឺ ជា ចំណែក មួយ រី ឯ ការ យក លិខិត បទ ដ្ឋាន គតិយុត្ត ទាំង នោះ មក អនុវត្ត ជាក់ ស្ដែង គឺ ជា ចំណែក មួយ ទៀត ច្បាស់ ណាស់ ថា រាជ រដ្ឋាភិបាល មាន ការ ទទួល ខុស ត្រូវ
chi chom bong khnong ka kurup ka pi ning anuvat sit tieng lai samrap prachea porot robos khluon noi chnam 2011 krom praksa sit manuh robos ongka sah prachea chiet ban anumat yul prom noi kul ka nae nom sdey pi thurakech ning sit manuh kul ka tieng nih bongkaen noi katapakech phnai sit manuh dae min srap watathan tieng nih aich dak aoy anuvat ban tieng chompuh krom khun khmae ning borotes dae kampong tae pratabat ka noi khnong prateh kampuchea ka Tova, tang tay mong kai nơi upasa yang sâm bam sâm rap anyato. Chippy say anyato tnak hai. Propet nơi ka tova, minh chran bai. Chia ti ho, sa hạ kum tu ka bât lơ. Dai tung vơ nít, ai pa po yang klang don at the day. Diamond pet pon nung vi viet. Mokul group group minh sít knong ka tova, tak him som chum ruin. Tự đó nẹ bẹp bón, miễn đối chí ảnh nhạc thớ, khổng hốn, nâng xa cùng. Cú chìa dìm, ai ốc là tập hiếp bóng phốt, khổng ca bằng chí, mình ai miễn ẩm bươi hăng xa, khổng bươi miễn ca tò bà. Nhiếm xôm ác áng xa chỉ thamay chấm bút tốt xa nạ rô bọc nhóm thả. Cả áp bí vọt đầy thí lý, nâng thôn thiên thổ mà chít, rô bọc bà tích cảm bà chí, ách miễn vị trí miễn, rô sân bà trời bàn thua láng tàm lẹ cả nạ mùi bà gọp đòi nì ròn rạ phíp nâng xa mặt hòa. Tiện tông nâng cả rần này ní, nhóm xôm ọ bò xa tớ chấm bút bọt bàn chí rô bọc lục nè dự rõn mần trấy, cho thang ngay tìm bàn bì khai ưu sơ phía chân nằm bì bọn nập bí, đẹ đã ai miễn cả phá chìa bàn Từ lực đấy xa mất tiên, đại mình rủi hỏi, không có bóng lòng, đảm bây ca phía đó phó bởi dõi rồi bỏ xa hạ cùng. Bác chờ bón, Campuchia cứ thật nơi không đọc nạ ca, nơi ca bỏ chân nót chứ rửa cồng bạc xa khung sống cắt, đã cầm nọp ca bà rời chạy rủi hỏi, nơi thằng ngày tỷ bấy khai mị thổ nàn đi. Nhóm bàn bằng bài ốc bì cầm lăng ca chất lơ bê xa cả cam trong các rối rồi bọc nhóm xâm rạp rồi tiên đi, đòi bì nứt từ lơ bà nhà sức mà nụ, không cầm lòng bì bọc chân nọt đi. Nhóm có xôm thuê cả ổng bìa vừa nêu làng vĩnh, trong bước cổ rút bị kì tiền ốc, nâng cả nạ cầm mà tì cả chít rịp trong cả bọc chân nọt. Thuê dàng ná, thì nì ở bàn nơi cả bọc chân nọt đòi xa rê dụt thóa, nâng bà cộp đòi xoan tiệm kịp. Free, fair, and peaceful election. Lực tỷ bì, rừng rõ mong mùi tỷ plư thay bột, lực tỷ bây rừng rõ thay sọc vì liên mong bây rửa xìl. Lúc này ai tiết xa nạ kè hạ tổng bó, nâng châu rung mà chê mẹ tài dự báo tạm giá SMS, email, nâng Facebook đại miên đơn lưu khẩn trọ tốt tốt sạp. Lúc này ai tiết xa nạ video cảm ơn với thiết xa mạng thọ bạch trăm sạp đá, đòi cho tư website www.equitycam.tv.